ជីវិតដ៏ធ្លាក់ដល់ចំណុច0បងប្អូនគឺមើលវីដេអូនេះដឹងហើយធ្វើអីក៏បរាជ័យធ្វើអីក៏វាមិនទៅមុខដែរហើយជួនកាលវាឈើឆាវមកចិត្តយើងឈើឆាវក៏មានដែរណាហើយបោះចោលបរិយតតចោលក៏ម៉ូតូជន់ថែមទៀតហើយឡានកាន់ថែមទៀតចូលក្នុងលូថែមទៀតយកស្បែកជើងគប់ឡានគេអានឹងយើងឆេវឆាវមកពេលជួនកាលឡានគេហ្នឹងបកមកវាយយើងក៏មានហើយខឹងគេបកក្រោយបុកជើងសមួយទៀតជើងសសគល់ភ្លើងហើយលូកលុយហើយជ្រុះលុយហើយជាប់ស្បែកជើងស្រីម្នាក់ទៀតអានឹងសុយយើងក៏ចូលដល់ចំណុច0ហ្មងសុយប៉ះចំសុយទៀតហើយស្រីស្មានតើគាត់លូកមើលខោក្នុងមានអីស៊ីមកកំភ្លៀងផាច់សូន្យជីវិតស្មើសូន្យបាទអញ្ចឹងបានថាមនុស្សយើងគុំអឺធ្វើតែអាក្រក់ខ្លាំងពេកទៅធ្វើល្អខ្លះទៅរៀនធ្វើចិត្តអត់ជាក់ហើយញាក់ទៅគេអត់មានធ្វើអីផងបុកជើងសល់ខ្លួនឯងហើយជីវិតជីវិតមិនថាជីវិតក្នុងវីដេអូទេជីវិតខាងក្រៅចង្កៅវាជួបអញ្ចឹងមែនបងប្អូនហើយដល់ពេលស្រីត្រៀមនឹងវាយមើលទៅខាងលើអូអញ្ចឹងតើបានគាត់តាមខ្ញុំតាមពិតទៅលុយរបស់គាត់នឹងជាប់ស្បែកជើងរបស់ខ្ញុំអញ្ចឹងចុងក្រោយក៏មានចំណុចល្អដែរស្រីឲ្យលុយគាត់ទៅវិញទៅOK វីដេអូមានតែប៉ុណ្ណឹងចប់។